អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីបិចសុភាបងហោះសាឈឺចាប់ក្នុងនាមគូនក្រមខ្មែរថាលុយអាចលុបអាចកាពៀមនុស្សខោរីតិនិភ្នំពេញ ក្រ័យក្រុមព្រឹក្សាពិន័យនិងលើកសាសើនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានសម្រេចឲ្យក្រុមសំដែងរឿងទុំទៀវ2021ដែលបានថតកាលៃរឿងទុំទៀវដែលធ្វើឲ្យប៉ះពាល់ដល់អសរសិលខ្មែរសាសនាវប្បធម៌ជាតិនិងប្រពៃណីជាតិដើមមូលបានត្រឹមតែធ្វើកិច្ចសន្យានិងធ្វើការសុំទោសជាសាធារណៈឲ្យរួចខ្លួននោះស្រាប់តែឃើញតារាចម្រៀងតរនំហងមៀពេជ្រសុភាបានមងោះសា បងហាញអារម្មណ៍ហាក់មិនสบายចិត្តឈឺចាប់នឹងសោកស្ដាយជាខ្លាំងសំណីរៀបរាប់ដោយអារម្មណ៍ឈឺចាប់ក្នុងនាមជាកូនក្មេងនេះត្រូវបានគូស្នេហ៍ដារាសម្ដែងឈឹមសក្តាបញ្ជាក់ដូចឆ្នេះថាលុយអាចលុបគ្រប់រឿងជាកូនក្មេងមួយរូបនឹងខ្ញុំពិតជាសោកស្ដាយមិននិយាយចរើនដឹងតែខ្ញុំឈឺចាប់មើលហើយមិនយល់អាចយកលុយទៅញការយល់បានព្រោះលុយអាចលុប អាចការពារមនុស្សខុសបានយ៉ាងណាជំនាញសាໄຂមាននៃជ្រឹងនេះបិយសុភីមិនបញ្ជាក់ពីរឿងអវ័យឲ្យច្បាស់នោះឡើយព្រោះតែបើយោងតាមមតិរបស់អ្នកលេងបណ្ដាញសង្គមជាជ្រើននៅក្រោមការបង្ហោះនោះបានបញ្ជាក់យ៉ាងច្បាស់ក្រឡែនពីបំឡងរបបតារាចម្រៀងរូបនេះចាក្រោយពីក្រុម AG សម្ដែងរឿងទុំទៀវ2021ចូលទៅក្រសួងហើយក្រសួងបិន័យឲ្យធ្វើកិច្ចសន្យាចំនួន8ចំណុចហើយក៏ឲ្យសុំតោជាសាធិរណៈត្រឡប់មកផ្ទះវិញនោះស្រាប់តែគេឃើញតារាចម្រៀងបិសុភាបង្ហោះសាអនចិនក៏ដូចជាឈឺចាប់ក្នុងនាមជាកូនខ្មែរមួយរុំដោយនិយាយថាលុយអាចលុំអាចកើបពីមនុស្សខោដោយសារនេះ ប atschophia មិនបានបញ្ជាក់ពីររឿងអ្វីនោះឡើយប៉ុន្តែយើងអាចយល់បានថាគឺជារឿងមួយនេះហើយជំនវិញនឹងការពិនិត្យរបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈមានមហាជនមួយចំនួនក៏ពេញចិត្តហើយក៏មួយចំនួនធំទៀតមិនតាន់ពេញចិត្តចង់ឲ្យមានការដាក់ទោសតាមផ្លូវច្បាប់ចាតើចំពោះបងប្អូនទាំងអស់គ្នាវិញយល់យ៉ាងណាដែរសូមចូលបាញ់ចេញមតិម្នាក់មួយ ជាហើយតាក់ទងនឹងព័រមេននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមด้านព័រមេនជាបន្តទៀតដែលតាក់ទងទៅនឹងអញនោះក្រោយធ្វើកិច្ចសន្យាចាប់សពក្រុមមកដល់ផ្ទះមិនតន់អាចជីបង្ហោះសាបែបនេះព្រ្លាមតែម្ដងចាចង់ដឹងថាតើអាចជីបង្ហោះសាបែបណានោះឥឡូវយើងតាមด้านព័រមេនលំអត់ទាំងអស់គ្នា អ្នកប្រកាសថ្ងៃទី10ខែកុម្ភៈឆ្នាំ2021នៅទីស្តីការក្រសួងវប្បធម៌និងវិចិត្រសិល្បៈក្រុមប្រឹក្សាពិណីនិងលើកសរសើរបានកោះហៅកញ្ញាតេងស៊ីណាក់និងកញ្ញាតេងដាណារួមទាំងអ្នកពពាន់ក្នុងការផលិតវីដេអូឃ្លីបរឿងតុំเตាវ2021មកអបអរមណៃនំដោយទទួលបានលទ្ធផលពិណីជាកិច្ចសន្យា8ចំណុចនៃចំនួនរវាងក្រុមប្រឹក្សាពិណីនិងលើកសរសើរនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈ ចម្ពោះករណីការផលិតរឿងទុំតាវ2021ក្រយចាប់ការប្រជុំភ្លាមមកដល់ផ្ទះ IG ស្រាប់តែបង្ខំសារដល់គូឲ្យចាប់អរំដោយនាងបានបង្ហាញអរំខកចាត់ចម្ពោះមនុស្សមួយចំនួនដែលនៅជុំវិញខ្លួននាងពេលដែលលំបាក់ទៅដល់ថាអ្នកនាងល្អអ្នកនាងអាក្រក់ឲ្យបិទប្រកាសចម្ពោះនាងក្នុងនោះនាងបានបង្ហោះសាថាថ្ងៃនេះនាងខ្ញុំ IG សូមសរសេរ statement ជិះលึกចុងក្រោយ ហើយក៏សូមសន្យាថានឹងមិនសរសេរវាទៀតទេមនុស្សដូចខ្ញុំធ្លាប់ឆ្លងកាត់ការឈឺចាំមកជាច្រើនលឹកច្រើនសារហូតដល់ពេលខ្លះខ្ញុំខ្លាចមនុស្សជុំវិញខ្លួនតែខ្ញុំមិនដាល់ស្អប់ឬកុំគួននឹងអ្នកណាទេតែអ្វីដែលខ្ញុំចង់និយាយថ្ងៃនេះខ្ញុំចង់ប្រាប់ថាសម្រាប់មនុស្សដែលខ្ញុំស្រឡាញ់ទោះជាខុសយ៉ាងណាក៏ដោយទោះជាគេមិនល្អគ្រប់យ៉ាងដូចអ្នកដល់តី ទោះគេកាត់អីក៏ខ្ញុំមិនដាល់ស្អប់ឬខ្ពើមគេម្ដងណាឡើយតែអ្វីដែលខ្ញុំចង់បានពីគេនោះគឺភាពយកចិត្តទុកដាក់មកលើខ្ញុំចេះបារម្ភពីខ្ញុំហើយមិនទុកខ្ញុំចូលអោយឯកាទៅបានហើយនេះជាការសរសេរស្តេថឺលើកចំត្រូវហើយអរគុណពិភពលោកទាំងមូលដែលបង្កើតខ្ញុំមកអោយស្គាល់គ្រប់រសជាតិនិងរសជាតិនៃជីវិត ចាងនេះគឺជាសាររបស់ជីបន្ទាប់ពីចេញពីក្រសួងពัฒនានឹងវិចិត្រសិល្បៈក្រោយទទួលការពេ chn ៃឲ្យធ្វើកិច្ចសន្យាចំនួន8ចំណុចនោះសាររបស់នាងហាក់បង្ហាញឲ្យឃើញថាពេលដែលនាងជួបជុំភ្លៀងបែបនេះទៅបឹងថាអ្នកណានៅក្បែរនាងឲ្យពុតប្រកន្ណហើយទៅនឹងស្គាល់រសជាតិនៃជីវិតថាទៅវាបែបណាខ្លះមានទាំងការស្បាយរីករាយកាយជេប្រមាណការមើលងាយនិងការមិនឲ្យដំណ័យប្រមគ្នាតែម្ដង យ៉ាងណាមិញបន្តពីជួបនៅរឿងរ៉ាវនេះសង្ឃឹមថាពួកគាត់នឹងកែខ្លួនបាញ់ឈប់នៅសកម្មភាពក៏ដូចជាទងើអាភិសមួយចំនួនដែលគាត់បានសម្ដែងក៏ដូចជាអមឡងពេលដែលគាត់លាយប្រើនៅពាក្យពេចន៍មិនសមរម្យអសរោះនិងកាត់បន្តុយការស្លៀកពាក់សិចស៊ីចាតើបងប្អូនយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិមតិម្នាក់មួយចាហើយតែកត់ត្រងក្នុងព័រមេនីនេះដែរក៏សូមបញ្ចប់តែត្រឹមនេះ សូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា